ទីមេត្រីបាគូទី2បាញ់មិញបានបីទឹកមកយ៉ាងនិយាយថាពីរទឹកកន្លះបាទដែលកីឡាករមង្គលក្រហមផ្លត់ឱកាសហុចឲ្យកីឡាករមង្គលខៀវបាទជាអ្នកទទួលបានជ័យជំនះបាទយើងឃើញថាបន្តិចទៀតបាគូទី3នឹងបង្ហាញខ្លួនបាទបង្ហាញខ្លួនហើយបន្តិចទៀតលោកអ្នកនឹងជ្រាបបាទសមាសភាពបាទកីឡាករបាទគូទី3សូមភ្លេងថ្វាយបង្គំគ្រូ សូមជូនសមាជិកកីឡាករគូទី 3 ដែលជាគូពិសេសបង្គោលក្រហមហាន់ សារ៉ែន ទម្ងន់ 57 គីឡូក្រាម ជាកីឡាករមកពីក្លឹបគុជាសាកីឡាបង្គោលខៀវ អែម ស៊ីថង ទម្ងន់ 57 គីឡូក្រាម ដូចគ្នា ជាកីឡាករមកពីក្លឹប រិទ្ធី ពូ សែន ជ័យ មង្គលក្រហមផាន់សារ៉ែនកីឡាករមកពីភូមិព្រៃលាវាឃុំព្រៃតកៅស្រុកមុខកំពូលខេត្តកណ្ដាលគាត់បាន 35 ដងឈ្នះ 20 ចាញ់ 14 ស្មើ 1 ប្រូគុំគាត់ឲ្យស្លាប់បាន 5 ដងគាត់ចុងក្រោយជាមួយកីឡាករមនចន្ទរាចាញ់ដោយសន្លប់នៅក្នុងទឹកទី 1 កូនសើលោកផាន់ផាណាតនៅគុជសាកីឡាបាយមង្គលគ្រូរបៀបអន្ត្រីសំដែងរិទ្ធចំណែកកីឡាករបង្គោលខៀវអែមស៊ីថង កីឡាករមកពីភូមិត្រពាំងទឹមឃុំព្រីងជ្រុំស្រុកជើងព្រៃខេត្តកំពង់ចាមគាត់បាន 34 ដងចាញ់មង្គលក្រហមមួយប្រកួតបាទគឺមង្គលក្រហម 35 ប្រកួតហើយមង្គលខៀវ 44 ប្រកួតឈ្នះ 17 ចាញ់ 15 ប្រវត្តិប្រកួតបាទឃើញថាមហាប្រហែលគ្នាស្មើ 2 ប្រូគូបគាត់ស្លាប់ 8 ដងចុងក្រោយគូកីឡាករទឹមសជាតិចាញ់ដោយពិន្ទុ បានគុំគ្រូរវាងអន្តរជាតិសម្ដែងរត់ដូចគ្នាកូនសិស្សលោកអែមចាន់សុផលនៅក្លឹបរិទ្ធីពូសែនជ័យអរគុណដល់ក្រុមហ៊ុនជិមងខាងក្រៀនជាក្រុមហ៊ុនបេតុងលេខស្រ័យដែលទទួលបានវិញ្ញាបនបត្របញ្ជាក់ ISO 9002.8 សេវាកម្មបរិមាណនៃបច្ចេកវិទ្យារៀបរងមុំគឺជាទំនុកចិត្តរបស់លោកអ្នកពីកម្មវិធីបគូកីឡាបដាបៃតងរាងខ្មែររបស់ទទួលយន់ថ្ងៃអាទិត្យបាទសូមជូនព័ត៌មានកំសាន្តរបស់បងប្អូនជាពលរដ្ឋទៅកាន់តំបន់នានាទៅកាន់ខេត្តភូមិស្រុកកំណើតរបស់ខ្លួនបាទប្រកបដោយសុខសុវត្ថិភាពហើយបើកបរត្រូវគោរពច្បាប់ចរាចរណ៍បើកបរនៅក្នុងល្បឿនដែលច្បាប់បានកំណត់បើកបរដែលមានការប្រុងប្រយ័ត្នខ្ពស់ ត្រូវចាំថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បាទចាំរត់មាត់ទើបយើងអាចគេចផុតពីគ្រោះថ្នាក់ចរាចរណ៍បាទហើយសូមជម្រាបថាបើយោងតាមសេចក្តីរាយការណ៍ពីស៊ីមរៀបគឺមានបងប្អូនជាពលរដ្ឋច្រើនមែនទែនបាទទស្សនានៅក្នុងស្រុកនានារៀននៅតំបន់ទេសចរណ៍វត្តសាស្ត្ររបស់យើងទីបីតំបន់ទេសចរណ៍ទឹកភ្នែកទីមួយក៏មានច្រើនដូចគ្នាដែរ ឥឡូវនេះទស្សនាទឹកទី 1 ផាន់សារ៉ែមក្រហមអែមស៊ីថងខៀវសារ៉ែម 35 ប្រកួតអែមស៊ីថង 34 ប្រកួតអញ្ចឹងលើគ្នាតាមមកប្រកួតទេបង្គោលក្រហមទស្សនាកៅគុំបន្តទៀតទាត់ជើងក្រៅប្រាជីកងអូហួយ ថ្មីថ្មីនេះទើបតែចាញ់កីឡាករទឹមសជាតិក្តៅក្តៅទេចំណែកផាន់សារ៉ែនទើបតែសន្លប់ក្រោមកណ្ដាប់ដៃរបស់កីឡាករមនចន្ទរាក្តៅក្តៅដូចគ្នាអញ្ចឹងអ្នកចាញ់នឹងពីនេះមកជួបគ្នាបាទសូមសរសើរដល់កីឡាករទាំងអស់ក្រៅពីយុទ្ធនាការប្រកួតតាមស្ថានីយទូរទស្សន៍ហើយនៅប្រកួតជ្រើសរើសជើងឯកទូទាំងប្រទេសរៀបចំដោយក្រសួងអប់រំទៀត ត្រតជើងក្រោមខ្លាំងៗអូហុយមង្គលក្រហមប៉ាន់ត្រែមនៅតែសំឡងអីយយស៊ីថងទុំជាប់ទេស៊ីថងថ្ងៃនេះសក់របស់គេខ្លីល្អអុយកែមួយហាកូនសើលោកអែមចាន់សុផលនៅក្លឹបរិទ្ធីពូសែនជ័យមង្គលខៀវឥឡូវមកដល់ទៀតប្រើកណាប់ដៃត្រង់ត្រង់ចូលឲ្យជង្គង់របស់មង្គលក្រហមអញ្ញាកណ្ដាលនួនភរំ ចូលមកដល់ឡៅមន្តោទៀតទុតជើងក្រោមរបស់មង្គលក្រហម
Tốt bây giờ đi đâu bà không? Tốt xong tôi bên đây. Tốt. Bằng khu cửa hôm, phán xa em. Tầng chương tầng đáy thì ở đây lưu khá ba thế. Kì thôi lo mình thêm. Ây dô hơi, tại sao mình tốt phốt một. Trời cái nắp này em sẽ thông thôi đuôi bà thầy. Ất ấy. Cầm đo sẽ thông mình đo thiền. Trời thật lúc khi bà ra chơi. Bà thầy trông cái chanh mòn chanh ra. Nơi không thức đi mũi đòi xa lọc. Áo chừng con mùi, tốt xong tôi bây giờ bà khíu. Cách chừng con mùi thiên. Do chừng con tốt ở nhà cái đá cái phong xâm lăng. Lúc nuôi rùm nhây cái lá cổ. Bà khô to thiền. Hello. Bà cái nắp đây, ôi dồi. Chạp áo chừng con. Chừng con mùi thiên. Chừng con cách rô mùa rung. Bà đập tốt với chương cầm đo tôi bây. Ây da, giang mây. Ôi, chào một tình mục. Thế ạ, mùi chương, tốt xong. Bài thứ hai, mùi cô hôm. Sản ám chiêm hô thai lư. Này, hàng sản ám. Áo chương cô mà to, ta ở đây cây mùi xong tôi bình. Hãy lời ni xin thông ở bộ xong rộng. Cô bây còn áp đáy. Đáy rồi mùi cô hôm về nhà này, cô ở đây đây. Ây ơi, mùi cô mà to thì chiêm mên. Cây mùi xong. Áo chung công tốt, chung công song chọc chọc tìm mùi. Tìm mùi. Dòng chân nha, dòng chân nha. Dòng chân nha. Dòng thay dòng chân nha. Bật hai, dòng chân là one star bí lầm đọc thân an tỏa chết. Bí bật tiêu ông lế, chân bí bò đập bấy, bật mên. Ê, nghe chân đi dây tha, cái này chân là one bật to. One bật to. Bật to. Hả? Sao người ta lại vào một tô này? Dùng một tô chứ đi. Sao việc Campuchia? Mình phải đòi mặt Arungon chứ chứ hơn. Đòi một cửa vào cầm phong nâng cầm đồ đỏ. Chạy một tô pram cướng ngọt ngay. Mình phải đòi xanh xanh xa đó pram liên pram xanh đô la. Sao việc Campuchia? Sao việc chết một tên nạp hiệp chết. Yes! Báo bị sang cướng sở vấn cũng bác bỏ. Bỏ sân bà dương xâm lần mười là vây ở vầy nơi trông vinh khuôn dưỡng. เนี่ยนั่นคือเนี่ยสร้างซองจิตจราในเลือดพิภพโลกนี้เกย์ปรังปรายยานสกรรมขนมการนี้ระบอบปุกเกย์โดยเจียสีมองโอดคือเจเนี่ยสร้างซองหล่อมีนคุณภาพครบอาเกียครบกลมรุ้งเติบบานสร้างซองลอยสีมองโอดพวกพี่จื้อเจ้าเลยคุณภาพสีมองโอดได้เรื่องม้อมสำหรับอนาคตจึงจื้อเจ้าท่าเนี่ยนาก็อาจสร้างซองบาน ปนไตสีมองโอดในใจเรศกุลภิพสตังดาหนึ่งตุ่มลูกจัดดอนลูกเนี่ยเจนิกสีมองโอดกุลภิพจำนัดหนักเล็กมวยเนี่ยไอ้ตักจังไกรบาลูไซเนกัญญาจะทีมิตรัยบาลานิโตสนาคูปิเซติใบคูปิเซติใบตักตีปีพันสไรม์กระหอม MC ทองคิว เอาการระบอบพันสไลม์บังมิงเติร์นลุกดอยแอมซิทงอย่างใบเติร์นตึกดีปีซิทงทัวร์เป็นการพยาบาลมันต่อที่ไหนเอาคนต่อสราบีกัมพูชีเชียร์สราบีตะบุกเก็บบอกอ๋อได้เป็นลางต่อไปที่จงกัมพูชีเชียร์มุกเกตุกุลเพียบหนึ่งรถเจียดสราบีกัมพูชีมุตสราบีเจียดมุตนาเพียบเจียดตระหนักการพูดมันต่อที่เจอซิทงตัวจึงเราตัวซ้อนตัวเองระบอบพันสไลม์ เอาจังกงไก่กันเนี่ยมันต่อที่ไรไก่จังกงจังกงรบกระห้องไก่กงเวอร์ลูกนู้นมารุมเอาจังกงมันต่อที่ไก่พอดไก่ซองโอ้ยไก่ที่ทองมัดล้อมเหมือนเช่นอันนี้ก็ได้อันนี้ก็ได้ก่อนโซนเวชชุนดอฮางเพชรเจตังอ๋อได้บาดเจ็บการจานวนเลยที่แพรมการวิทยาที่ดับวิชการวิปนับใบโซมอลตูรวนทั้งไงที่มือไฟบุญวิชการวิปนับใบเนื้อตูรตัวไปยวน ต้นไม้กับกุมมันต่อเดียนเอาโยจงคงตุบจงคงมันต่อไก่ระบบพันสไลม์ไก่ที่ท้องรูมูโจลโฮมันเอากูไปกูทัวร์ไอซ์รูสโรบานทีอันนี้ก็ได้เนี่ยจะทำไมกุศลสำหรับมันได้สั่นสนามเชียมกำปองมันต่อโฮบานเลยเต็มมุกระบบกลางกองมันกุกระห้องพันสไลม์ ลูกนุ่มร่มกับปงมาชูดสนามระบุโอ้ยไก่ยีระบอไอ้สิทองโดยกำบัดมุดล่อประกุดมันต่อไก่ล่อแต่เอาไว้ได้ชื่อลูกกีฬากองมังกรกระหอบพันสแรนร้อนไปเชิงสองไอ้ยาเอากะโอ้ย
ំបញ្ញមិញទុបចិត្តបានសម្រាប់កីឡាករផាន់សារ៉ែមប្រកួតបន្តទី1ទៅហើយតាត់មួយជើងទៀតអូដាក់ក្រហល់ហើយកាយរុញទីថងស៊ីថងយ៉ាងម៉េចអញ្ញាកណ្ដាលអូយប្រដាប់អញ្ញាកណ្ដាលស្ដាប់ទឹកពីរនេះมันអាចធ្វើអញ្ចឹងបានទេมันអាចចេះតែវាយប្រទេសបដាទេដាក់អញ្ញាកណ្ដាលក្នុងចិត្តផងហើយជង្គង់បន្តទៀតជង្គង់របស់ក្រហមតាត់ជើងក្រោមរបស់ស៊ីថងស៊ីថងតាត់សារ៉ែមប្រើកណ្ដាប់ដៃមួយដៃពីរដៃអាយ៉ាយ៉ាងម៉េចហើយខាន់សារ៉ែមមកព្យាយាមទាត់ជើងឲ្យច្រើនទៅលើភ្លើគូប្រកួតឯងមានឱកាសបើថាបាញ់មិញគឺគេធ្វើបានល្អស៊ីថងហាក់ដូចជារឿងត្រុតត្រោមដែរតែអត់អីទេទាត់មួយជើងទៀតព្យាយាមទាត់ឲ្យច្រើនបន្តិចមង្គលក្រហមឯងមានឱកាសតែអត់អីទេស៊ីថងក៏ដូចគ្នាដែរគេព្យាយាមប្រើកែងឲ្យខ្លាំងក៏អាចទទួលជ័យជំនះបានដូចគ្នាប៉ុន្តែនិយាយដូចនេះកីឡាករអត់លឺទេមែនប្រាប់ចំបិចកីឡាករឲ្យវាទេតើដូចទី2ប្រសិនបើយើងសម្លឹងមើលអ្វីៗនៅជុំវិញខ្លួនយើងអ្នកនឹងឃើញអ្នកសាងសង់ជាច្រើននៅលើពិភពលោកនេះគេប្រឹងប្រែងយ៉ាងសកម្មក្នុងការងាររបស់ពួកគេដូចជាស៊ីម៉ង់អូតគឺជាអ្នកសាងសង់ដ៏មានគុណភាពគ្រប់អាគារគ្រប់គម្រោងត្រូវបានសាងសង់ដោយស៊ីម៉ង់អូតពួកគេជឿជាក់លើគុណភាពស៊ីម៉ង់អូតដែលរឹងមាំសម្រាប់អនាគតយើងជឿជាក់ថាអ្នកណាក៏អាចសាងសង់បានប៉ុន្តែស៊ីម៉ង់អូនៅតែរក្សាគុណភាពស្តង់ដានិងទំនុកចិត្តដល់លោកអ្នកជានិច្ចស៊ីម៉ង់អូគុណភាពចំណាត់ថ្នាក់លេខ1ស្រីសាលីនឹងការរុក្ខជាតិដែលល្អផ្ដាច់គេត្រូវបាននាំចូលទាំងស្រុងមកពីសហគមន៍អឺរ៉ុបបច្ចេកវិទ្យាទំនើបនិងចំណេះដឹងចុងក្រោយគេបំផុតមកពីប្រទេសអាល្លឺម៉ង់រាល់តម្រូវការដើម្បីផលិតស្រាបៀរដ៏ល្អផ្ដាច់គេមកដល់កម្ពុជាហើយយើងបញ្ញាចិត្តប្រើប្រាស់នៅគ្រឿងផ្សំដ៏ល្អបំផុតដើម្បីផលិតនៅស្រាបៀរមួយដែលជាមោទនភាពរបស់ប្រជាជនកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបើពិសារគ្រឿងស្រវឹងកុំបើកបបហើយបាទពីទឹកបានកន្លងផុតសមាគមទី3អរគុណដល់ស៊ីម៉ង់អូតបាទស៊ីម៉ង់អូតមាន promotion ពិសេសគឺពិសេសទី3ស៊ីម៉ង់អូតទឹកទី3ប្រាក់1400លានរៀលគ្នាទីអតិថិជនប្រើប្រាស់នឹងដេប៉ូចាយចាយសូមជម្រាបថាការចាប់រង្វាន់លើកទី11សម្រាប់អតិថិជនប្រើប្រាស់នៅនេប៉ាល់ទាំងអស់នៅប្រភេទទៅថ្ងៃទី24ខែកញ្ញា2013នៅទូរទស្សន៍បាយ័នស្ដាប់អញ្ញាកណ្ដាលប្រមានកីឡាករ MC ថងបាទលើកទី1ដូចគ្នាប្រមានលើកទី1ដូចគ្នាអត់ឲ្យកែងរបស់ Q Q ចាប់កាច់ក្នុងនៃបំផាក់ភ្លាមភ្លាមតែធ្វើទៅមិនរួចបានដូចចិត្តនោះទេអោយជង្គង់បន្តទៀតជង្គង់ចោះជង្គង់ឡើងជង្គង់បន្តចាប់កាច់បង្វិលជង្គង់ពេលថាអោគ្នាប្រើជង្គង់ព្រោះថាអត់អាចប្របេះចេញពីគ្នាបានទេប្រគូប្រគូតដកឃ្លាពីគ្នាសត្វតែមានសក្តានុពលទាំងជើងទាំងកាយដូចគ្នាគាត់មួយទៀតរបស់ផាន់សារ៉ែមសូមជម្រាបជាថ្មីសម្រាប់ការប្រគួតឈ្មោះទៅរកការដណ្ដើមខ្សែក្រវ៉ាន់ស្រាបៀកកម្ពុជាពីអែមក្លឹមខ្មៅយើងរកឃើញកីឡាករ2នាក់ក្នុងចំណោម4នាក់ហើយគឺកីឡាកររឿសុផុននិងកីឡាករផលសុផានកីឡាករទាំង2នេះនឹងប៉ះគ្នានៅថ្ងៃអាទិត្យទី24វិច្ឆិកា2013សប្តាហ៍ក្រោយអ្នកឈ្នះថ្ងៃអាទិត្យសប្តាហ៍ក្រោយនឹងទៅជួបជាមួយនឹងអែមក្លឹមខ្មៅដើម្បីវាយដណ្ដើមខ្សែក្រវ៉ាត់ស្រាប់ពីកម្ពុជា2013សូមស្វាគមន៍ប្រគំបន្តទៀតជង្គង់យោជង្គង់ទប់របស់មង្គូឃីវអញ្ញាកណ្ដាលនោះរំញ័យកីឡាករទស្សនាការប្រគំបន្តទៀតតើចូលកែងរបស់អែមស៊ីថងជង្គង់បន្តអញ្ញាកណ្ដាលញ័យកីឡាករអូយលឿនលឿនមែនតើនោះរំប្រគល់ធ្លាប់ជាអតីតកីឡាករឆ្នើម13ខ្ទង់ឆ្នាំ97 2000នេះ
តោះឯងកាប់គុំបន្តទៀតឲ្យជង្គុំបន្តឲ្យតតវិជ័យបន្តទៀតរុញចូលអូយអាញាកណ្ដាលញ៉ៃកលាកសូមជម្រាបថាសម្រាប់ការប្រកួតស៊ីហ្គេមនៅសហភាពមីយ៉ាន់ម៉ាឆ្នាំនេះកម្ពុជាបញ្ជូនប្រភេទកីឡាចំនួន22យោយតតចូលឡើងបន្តតតមួយជើងទៀតដើរចូលមួយជើងក្រោមមកល្អទេទីថងតតជើងក្រោមខ្លាំងខ្លាំងជង្គង់របស់មង្គលក្រហមអាយ៉ារុញរុញរុញអាញាមួយដៃពីររុញគូគូបន្តទៀតសម្រាប់អាមស៊ីថងចាប់កាយយកជង្គង់ទប់ឱកាសរបស់ផានសារ៉ែមហើយសូមជម្រាបថាអ្វីដែលជាតកូវវិស័យរបស់គណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាគឺឆ្នាំនេះធ្វើយ៉ាងណានឹងដណ្ដើមបានមេដាយមាស2ខ្ទង់រុញគូប្រកួតអូយលោកនួនបរមក៏មិនអាចទប់នៅនឹងកម្លាំងរុញរបស់កីឡាករអែមស៊ីថងបានដែររកពិធីអាពាហ៍ពិពាហ៍មាសរបស់អ្នកជាមួយស្រាបៀរកម្ពុជាលោកអ្នកនឹងទទួលបានធុងវីតាមីន 3-in-1 ដែលរចនាឡើងសម្រាប់អត្ថប្រយោជន៍ជាច្រើនដូចជាអាយរក្សាភាពត្រជាក់រក្សាកម្ដៅឬប្រើសម្រាប់ចុចយកទឹកពិសាក៏បានធុងវីតាមីន 3-in-1 គ្រប់គ្នានឹងពេញចិត្តកាន់តែភ្ញាក់ផ្អើលពីការផ្សងសំណាងរង្វាន់ធំមាស1តម្លឹង 3G 5G និង 1G វ៉ាវមាសមាសមាសតតជូនគូស្នេហ៍ដែលមានសំណាងរៀងរាល់2ខែម្ដងស្រាបៀរកម្ពុជានៅតែបន្តផ្ដោះជូនលោកអ្នកយ៉ាងច្រើនសន្ធឹកសន្ធាប់អូខ្ញុំក៏ចង់រៀបការដែរអាពាហ៍ពិពាហ៍មាសពីស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបានទុកយ៉ាងកោជលមានប្រយោជន៍លើសគេចេញក្រៅគូពិសេសទី3ទឹកទី4បាទលោកទស្សនកាប្រកួតទឹកទី4បន្តទៀតបាទសូមអរគុណដល់ជាមង Concrete ជាគំនិតចុងលេខស្រេចដែលទទួលបានវិញ្ញាបនបត្របញ្ជាក់ ISO 9001:2008នៅទទួលស្គាល់ថាជាបេតុងដែលល្អជាងគេបំផុតនៅព្រះរាជាណាចក្រកម្ពុជាជាងនេះទៅទីក្រុមហ៊ុនមានរោងចក្រផលិតបេតុងដែលមានទីតាំងនៅក្នុងក្រុងភ្នំពេញនិងក្រុងព្រះសីហនុជាមង Concrete ក៏សាងទំនុកចិត្តទៅគុណភាពសេវាកម្មបរិមាណនៅបច្ចេកវិទ្យាភាពរឹងមាំគឺជាទំនុកចិត្តរបស់លោកអ្នកហើយសូមស្នើការគូបន្តទៀតតតជើងក្រោមចលោតតមួយជើងពីរទៀតដើរចូលមួយមួយឲ្យជង្គង់អញ្ញាករុញផ្អឹបបន្តិចជង្គង់របស់អែមស៊ីថងពេលថាទឹកទី3ហើយនឹងដើមទឹកនេះកីឡាករទាំងពីរមិនរបស់ចេញគ្នាខ្លាំងខ្លានោះទេចូលគប់ជាប់គ្នាចូលគប់ជាប់គ្នាតែម្ដងដើរចលោបន្ថយការវាយបន្តិចហើយបាទបន្ទាប់ពីស្វាត់ស្វាយទឹកទី1ទី2អោជាថ្មីអោជាគងរបស់មកផាន់សារ៉ែមក្រហមអែមស៊ីថងកំពុងទៅអោបឲ្យរុញគូប្រកួតរុញបន្តទៀតអញ្ញាកណ្ដាលលោកនុមរមញ៉ៃកលាករចាប់កាយបង្វើជង្គង់បន្តទៀតអីយយកែងជង្គង់អាយ៉ាយ៉ាងម៉េចចេះញ៉ៃកណ្ដាលញ៉ៃកលាករគូតតទៀតតតមួយជើងខ្លាំងខ្លាំងដើរចូលជង្គង់អាយយោយចាប់កាច់ក្នុងវល់បន្តហើយសូមជម្រាបជូនផងដែរថាក្នុងឱកាសបុណ្យអំពុកនេះនិយាយថាបងប្អូនវិជ្ជាជីវៈកម្មករកម្មការនេះគាត់ចាក់ចេញបាទទៅកាន់ស្រុកកំណើតរៀងខ្លួនគាត់ថានៅក្នុងរាជធានីភ្នំពេញមិនមានការប្រពៃវិធីធំបាទដូចឆ្នាំកន្លងមកទេព្រោះថាយើងអាចខានដោយសារតែឆ្នាំនេះកម្ពុជាទទួលរងគ្រោះធ្ងន់ធ្ងរដោយទឹកជំនន់បាទឥឡូវទស្សនាការប្រកួតអោយជង្គង់ល្អណាស់របស់ផានសារ៉ែមចាំកាយបន្តទៀតយ៉ាងម៉េចហើយឈាមវិញម្ដងហើយបាទជួយបាទឃើញថាចូលទឹកទី1
កីឡាករបង្គោលក្រហមបានសរែមស្ដាំដល់ស្នាមរបួសផ្ទៃមុខផ្នែកខាងស្ដាំឥឡូវអែមស៊ីថុងខាងឆ្វេងម្ដងមួយដៃទៀតចាប់អោកហើយអញ្ញាកណ្ដាលនោះមរុំញ៉ៃកីឡាករអោចជង្គង់បន្តទៀតជង្គង់យុទ្ធថ្មីអញ្ញាកណ្ដាលញ៉ៃកីឡាករចាប់អោបដងខ្លួនអោចជង្គង់យុទ្ធថ្មីទៀតចាប់ទឹកទី4ប្រសិនបើយើងសម្លឹងមើលអ្វីៗនៅជុំវិញខ្លួនយើងអ្នកនឹងឃើញអ្នកសាងសង់ជាច្រើននៅលើពិភពលោកនេះគេប្រឹងប្រែងយ៉ាងសកម្មក្នុងការងាររបស់ពួកគេដូចជាស៊ីម៉ង់អូតគឺជាអ្នកសាងសង់ដ៏មានគុណភាពគ្រប់អាគារគ្រប់គម្រោងត្រូវបានសាងសង់ដោយស៊ីម៉ង់អូតពួកគេជឿជាក់លើគុណភាពស៊ីម៉ង់អូតដែលរឹងមាំសម្រាប់អនាគតយើងជឿជាក់ថាអ្នកណាក៏អាចសាងសង់បានប៉ុន្តែស៊ីម៉ង់អូតនៅតែរក្សាគុណភាពស្តង់ដានិងទំនុកចិត្តដល់លោកអ្នកជានិច្ចស៊ីម៉ង់អូតគុណភាពចំណាត់ថ្នាក់លេខ1សាភីកម្ពុជាចាយម៉ូតូ5គ្រឿងរាល់ថ្ងៃសរុប $55,000បាទសម្រាប់សប្តាហ៍នេះក៏មិនខុសសប្តាហ៍មុនដែរបាទសម្រាប់អ្នកឈ្នះគឺមាន5អ្នកដដែលបាទម៉ូតូ5គ្រឿងបាទចង់ដឹងថាគាត់ជាអ្នកណាបាទសូមអញ្ជើញជួបមួយគាត់តាមដងសូមអញ្ជើញជឿនឹងពិតប្រកបមកបាទបាទហ្នឹងហើយមកចូល6កំប៉ុងស្បាយចិត្តអូនាំខ្ញុំលោតកឆេងលើខែញ៉ាំកំប៉ុងទី2ត្រូវហ្មងបាទឥឡូវយើងបានមកដល់បាទខេត្តកំពង់ចាមហើយសម្រាប់អ្នកឈ្នះបាទសប្តាហ៍នេះអញ្ចឹងសូមជួយជួបមួយគាត់តាមរំសូមជឿជួយសួរលោកពូបាទគេមានសួរខ្ញុំថាក្រុមហ៊ុនគេហ្នឹងអត់មានចេះផោកកុហកបោកប្រាស់យើងទេសូមអរគុណដល់រង្វាន់សាបៀកកម្ពុជាដែលត្រូវពិតអត់មានផោកកុហកបោកប្រាស់អរគុណលោកពូបាទជំរាបលាបង្ហាញថាបាទការប្រគល់រង្វាន់មកដល់ទីបញ្ចប់ផងដែរបាទនៅពេលនេះខ្ញុំបាទអូណូបាទសូមជំរាបលាជួបគ្នានៅសប្តាហ៍ក្រោយផងដែរបាទពិសាគ្រឿងស្រវឹងកុំបើកបបបាទលោកសុយនិងកញ្ញាជាទីមេត្រីស្រាបៀរកម្ពុជាឈ្នះរង្វាន់មេដាយស្រាបៀរពិភពលោកក្នុងការប្រកួតស្រាបៀរលំដាប់ថ្នាក់អន្តរជាតិនៅប្រទេសអង់គ្លេសឆ្នាំ2013គូពិសេសទី3ខាងភេទជាតិទាំងអស់ដែលបានឈ្នះការចាត់រង្វាន់ទី5ទឹកប្រាច់ព្រាត់នៅថ្ងៃទី10ខែវិច្ឆិកា2013ត្រូវមកទទួលរង្វាន់នៅថ្ងៃទី24ខែវិច្ឆិកា2013នៅទូរទស្សន៍បាយ័នរាជកម្មជាស្រាប់វិជាតិមោទនវិជាតិចូលចាំថាបើស្រវឹងកុំបើកបោសូមវិសាដែលមានការទទួលខុសត្រូវថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ទស្សនាការប្រគំបន្តទៀតគាត់ជើងក្រោមដូចគ្នាអែមស៊ីថុងព្យាយាមទាត់គាត់អូហួយស៊ីថុងមួយជើងយកជង្គង់ទប់កីឡាករទាំងពីរដឹងខ្យល់ដូចគ្នាខ្យល់នៃការប្រកួតខ្យល់ក្បាច់កីឡាកររៀងៗខ្លួនបើហ៊ានតដកគ្នាចេញពីគ្នាគឺកីឡាករម្នាក់ក្នុងចំណោមអ្នកទាំងពីរហ្នឹងអាចប្រើជើងខ្លាំងខ្លាំងទាត់បំបាក់តែអញ្ចឹងកីឡាករទាំងពីរចូលភ្លាមគេជាយាមអោបគ្នាឲ្យបានច្រើនតាមដែលអាចធ្វើបានមួយដៃទៀតរបស់កីឡាករផាន់សារ៉ែមជង្គង់ពីក្រោយញ៉ាក្រាញ៉ៃកីឡាករជាថ្មីបាទសូមញ៉ាគូនេះជូនដល់បងបងម៉ូតូដុតទាំងអស់ដែលកំពុងទស្សនានៅទូទាំងប្រទេសបាទសូមបងបងគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាសូមចាំថ្ងៃនេះថ្ងៃស្អែកសូមកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ទស្សនាការប្រកួតបន្តទៀតជង្គង់ជង្គង់ជង្គង់អោបគ្នាជាថ្មីអញ្ញាកណ្ដាលលោកនោះរមញ៉ៃកីឡាករសូមបញ្ជាក់ថានៅឯស្ទឹងបញ្ជ័យថ្ងៃនេះក៏មានគូចំណាប់ចំណាប់ដែរហើយក្នុងនោះក៏មានការប្រកួតបដាស្ត្រីដូចគ្នាដូច្នេះសូមកុំភ្លេចទស្សនាបានច្រើនកកនៅស្ទីតយូស្ទឹងបញ្ជ័យម៉ាស៊ីនត្រជាក់ដែលនឹងចាប់ដើមពីម៉ោង 5:30 នាទីតទៅអញ្ញាកណ្ដាលនោះរមញ៉ៃកីឡាករយុថ្មីទៀតប្រកួតតចុះឡើយឃើញថាបន្ថយបន្តិចទាត់ជើងក្រោមរបស់ស៊ីថងតែត្រូវល្អកណ្ដាប់ដៃរបស់ផានសារ៉ែមមានផលជាងយ៉ាងម៉េចហើយអត់ទូលទេអញ្ញាកណ្ដាលញ៉ៃកីឡាករជាថ្មីទៀតហើយលោតប្រើជង្គង់ហោះផានសារ៉ែមប្រើកណ្ដាប់ដៃមួយទៀតជង្គង់របស់សារ៉ែមបាទជើងក្រោមមួយជើងពីរជើងជង្គង់មួយទៀតអូហួយឱកាសផាន់សារ៉ែមចុងទឹកទី5ពេលថាអស់កម្លាំងរៀងខ្លួនកីឡាករទាំងពីរនេះប្រភេទទម្ងន់57គីឡូក្រាមផាន់សារ៉ែម34ប្រគួតឈ្នះ20ហើយ MC ថង34ប្រគួតឈ្នះ17
ประสานการพูดมาต่อเดียนตอดเชิงกราวครั้งอ้อยยามวยได้ล่อไอ้ยอยรวยมวยตายมันบานสำไรตอดเชิงกราวเดียนตาโชว์มวยมวยปรากระนับได้ครั้งหลังจับไก่รุ่งจังกงมวยเดียร์ระบอบมังกรเขียวกระหอมปลาจังกงจังกงโดยกันเนี่ยจังกงตุ๊บไก่มวยริบจับตึกที่แปมเจ้าตอดมาเชิงเดียร์จับตึกที่แปมมาตอดเจ้ามวยเจ้าตึกที่แปมมาได้ที่ลงเนี่ยมาเชียร์ปลัดพอลถ้าตาพันสลายมันก็แอมสิทองยืนในรูปบ้านชีจำเนี่ยให้โซนอยู่ในจุนท่าสำหรับทั้งไงตึกสัปดาห์คราวทั้งไงจีบไปบุญวิชกาปีพรดับใบกีฬาโก้รื้อสะพอนจุบกีฬาโก้พอสะพานดับใบโรคเนี่ยชี้เนี่ยตึกป้าจมูกกีฬาโก้แอมคลำขมาได้กับปุ้งใจองคุยกาดากระองสายกระบาดสลายเบียร์การบุญเชียร์ปีพรดับใบจังจะมือในนามเมสมาตเพียบดับใบที่จุบจมูกแอมคลำขมาหายตาแอมคลำขมาไอเดี๋ยวสายสายกับวัดครูนบานเทปไปปากกลากรหรือสะพอนหรือกอพอสะพานุไปแล้วนี่ลงนูบรมประมูลการวินิจฉัยวิจารกรอมจังแพรมไต่ที่ลงเรียงบานเชียวลาตะพอกระหอมพันสไลม์หรือกอคิวแอมสีทองจะได้ตัวบานเชียวจำเนี่ยบังโกลกระหอมพันสไลม์ชนะบังโกลเคียวได้ปั้นตุ